មរបស់កម្មវិធីប៉ាម៉ាបានធ្វើដំណើរមកកាន់ទីក្រុងកាឡាឡាំពួរប្រទេសម៉ាឡេស៊ីដើម្បីសិក្សាពីគម្រោងលំអិតនៅក្នុងការរៀបចំដំណើរទស្សនកិច្ចសិក្សាសម្រាប់សិស្សឆ្នើមរបស់កម្មវិធីនៅក្នុងពេលឆាប់ខាងមុខនេះហើយសូមបញ្ជាក់ថាកម្មវិធីប៉ាម៉ានឹងធ្វើការប្រឡងថ្នាក់ជាតិនៅថ្ងៃទី16ខែ6ឆ្នាំ2019នៅក្នុងពេលឆាប់ៗនេះដែលសិស្សទាំងអស់នឹងចូលរួមប្រឡងហើយជ័យលេខ2នឹងទទួលបានដំណើរទស្សនកិច្ចសិក្សាមកកាន់ទីក្រុងកាឡាឡាំពួរប្រទេសម៉ាឡេស៊ីដែលជាដំណឹងមួយតរីករាយដល់គួរឲ្យរំភើបសម្រាប់សិស្សក៏ដូចជាអាណាព្យាបាលនិងសាលាទាំងអស់របស់កម្មវិធីប៉ាម៉ាប្រកាសព័ត៌មានដល់លោកស្រីដែលជានាយកនាយិការបស់សាលាឯកជនក្តីសាលារដ្ឋក្តីដែលមានបំណងចង់បានកម្មវិធីប៉ាម៉ាសូមកុំស្ទាក់ស្ទើរធ្វើការតំណែងមកកាន់កម្មវិធីក្រុមការងារនិងវិជ្ជាវិភាសាអំពីលក្ខណ្ឌលម្អិតផ្សេងផ្សេងដើម្បីឲ្យលោកស្រីអាចដាក់កម្មវិធីប៉ាម៉ានៅក្នុងសាលារបស់ខ្លួនបានសូមត្រៀមខ្លួនដើម្បីចូលរួមក្នុងព្រឹត្តិការណ៍ប្រឡងថ្នាក់ជាតិរបស់កម្មវិធីប៉ាម៉ានៅថ្ងៃទី16ខែមិថុនាឆ្នាំ2019ជ័យលាភីនឹងទទួលបានទស្សនកិច្ចសិក្សាទៅកាន់ប្រទេសម៉ាឡេស៊ី